ពីបំផុតផ្ទះថ្មីដែលថៅកែហាងពេជ្រសន្យាសាងសង់ជូនលោកជ័យពេលនេះធ្វើរួចរាល់ហើយពិតជាធំនឹងស្អាតណាស់ពិសេសមានបំពាក់នៅអំពូលសូឡាបើមុខផ្ទះរបស់គាត់ទៀតផងបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាទឹកចិត្តដ៏ប្រពៃបាទដែលកម្ររកបានសម្រាប់ស្ត្រីម្នាក់បាទនិងបុរសម្នាក់ ដែលកំពុងតែទទួលបាននូវការកោតសរសើរនិងគាំទ្រខ្លាំងបាទគឺបាទអាយដំបាទហ៊ីងប៉ាញ់រិទ្ធព្រមទាំងលោកជំទាវត្រីដាណាបាទដែលអ្នកទាំងពីរតែងតែធ្វើកិច្ចការងារសង្គមនិងសប្បុរសធម៌បាទហើយលោកទាំងពីរបាទសប្បាយរីករាយនឹងការខិតខំប្រឹងប្រែងរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសទូរគតជនបាទនិងអ្នកក្រីក្រនិងអ្នកលំបាកនានាបាទដែលគាត់ខិតខំប្រឹងប្រែងនៅពេលដែលឃើញបាទអ្នកទាំងពីរគឺមិនដែលអស់រំលងឡើយ បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹងlike បាទនៅតែបន្តិចទៀតអាចរលំដំបូលបាទចិញ្ចៀងធ្លុះធ្លាយបាទអស់ភ្លៀងមកម្ដងម្ដងមិនដឹងថាគាត់បាទសម្រានឹងជ្រោកនៅជាមួយចៅទាំង3កន្លែងណានិងរបៀបណានោះទេដែលបានលើកឡើងថាបាទខ្ញុំបានជូនជាថវិកាចំនួន1000ដុល្លារនិងថវិកាឲ្យចៅចៅខ្លះ បាទគ្រាន់បានរៀនសូត្រតែឃើញផ្ទាល់ភ្នែកផ្ទះរបស់គាត់ចាស់ពេកនាងខ្ញុំនឹងស្វាមីក៏សម្រេចចិត្តបាទសង់ផ្ទះល្មមមួយជូនគាត់ដើម្បីកុំឲ្យបាទត្រូវខ្យល់នឹងត្រូវភ្លៀងឲ្យគាត់បានរស់នៅប្រកបដោយសេចក្តីសុខបាទនឹងបានកក់ក្តៅទីបំផុតផ្ទះថ្មីដែលលោកស្រីបានសន្យាសង់ជូនបាទលោកយាយនេះគឺសង់រួចហើយមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់បាននឹងធំជាងមុនទៀត ពិសេសបំពាក់នៅអំពូលសូឡានៅខាងមុខផ្ទះរបស់គាត់ទៀតផងលោកស្រីបានបង្ហាញក្តីរំភើបថាសង់ផ្ទះជូនលោកជ័យនឹងចៅបើរួចរាល់ហើយបងប្អូនខ្ញុំសប្បាយចិត្តណាស់លោកជ័យបានឡើងលំបាកទៀតហើយហើយលោកជ័យបន្ថែមថាផ្ទះសម្រាប់លោកជ័យនឹងចៅទាំងបីអ្នកនៅខេត្តព្រៃវែងសង់រួចរាល់ហើយអាណិតលោកជ័យបានចិញ្ចឹមចៅ3អ្នកកាលមុននឹង ខ្ញុំជូនគាត់1000ដុល្លារនិងស្បៀងអាហារមួយចំនួនលើកនេះអបអរសាទរសម្រាប់ផ្ទះថ្មីជូនគាត់បើមួយលានទៀលនិងស្បៀងអាហារសម្ភារៈប្រើប្រាស់បន្ថែមនិងអំពូលសូឡាមួយដើមទៀតនៅចំពីមុខផ្ទះសង្ឃឹមថាចៅចៅមានជំរុកស្រួលបានរៀនសូត្របានអាហារគ្រប់គ្រាន់បានមិនដឹងថាផ្ទះចាស់របស់គាត់រស់នៅលំបាកយ៉ាងណាទេធ្លុះធ្លាយត្រូវភ្លៀងត្រូវខ្យល់គួរឲ្យស្រណោះបើអរគុណជាងដែលបាន បាទយកចិត្តទុកដាក់សង់បានលឿនបាទជូន100ដុល្លារលើថ្លៃផ្ទះរបស់គាត់ទៀតផងនៅក្នុងនោះផងដែរធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងចំពោះបាទការទទួលបាននៅភាពដ៏ល្អបាទអត់ខ្ចោះរបស់លោកជំទាវត្រីដាណានោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like